ឡានដឹកត្រីមួយគ្រឿងក្រឡាប់លើស្ពានចាក់ត្រីចោលពេញអូរមានករណីគ្រោះថ្នាក់ចរាចរណ៍មួយបានកើតឡើងកាលពីវេលាម៉ោង 5:45 នាទីព្រឹកថ្ងៃទី13ខែវិច្ឆិកាឆ្នាំ2024បង្កឡើងដោយរថយន្ត Mazda Hyundai ដឹកកូនត្រីកាកឹមផ្ទុកក្នុងរថយន្តជាច្រើនតោនបានរេចង្គត់ជ្រុលបុកម៉ូតូ Honda បើកបរដោយបរិសម្នាក់មិនស្គាល់អត្តសញ្ញាណដឹកពងទាដាក់ឲ្យមួយនៅផ្សារកម្ពូតពីក្រោយយ៉ាងពេញទំហឹងក្នុងទឹះដៅស្របទឹះគ្នាពីលិចទៅកើតបណ្ដាលឲ្យបរិសអ្នកបើកបរម៉ូតូរងរបួសធ្ងន់ផងលលាក្បាលសន្លប់ស្ដុកស្ដឹងត្រូវបានសាច់ញាតិដឹកយកទៅសង្គ្រោះនៅមន្ទីរពេទ្យប្រទេសវៀតណាមភ្លាមៗប្រភពពីកន្លែងកើតហេតុបានឲ្យដឹងថាមុនពេលកើតហេតុគេឃើញបរិសម្នាក់បើកបរម៉ូតូ Honda ដឹកពងទាមួយជីលយកទៅដាក់ឲ្យមួយដូចសពដងលុះមកដល់ចំណុចកើតហេតុក៏មានរថយន្តដឹកកូនត្រីកាកឹមមួយគ្រឿងមកដល់រេចង្គូតបុកពីក្រោយពេញទំហឹងបណ្ដាលឲ្យអ្នកបើកបរម៉ូតូខ្ទាតចេញពីម៉ូតូចម្ងាយជិត10ម៉ែត្រនិងពងទាដែលនៅលើកែបម៉ូតូត្រូវខ្ទាតនិងបែកអស់នៅលើចិញ្ចើមផ្លូវរីឯរថយន្តក្រោយពីបុកម៉ូតូដឹកពងទាហើយក៏បួងចង្គូតឡើងលើផ្លូវថ្នល់វិញក៏បានបុករះបង្កាន់ដៃស្ពានរួចក្រឡាប់ចាក់ត្រីដែលផ្ទុកនៅក្នុងចោលពេញទឹកអូរនៅក្រោមស្ពានរាប់រយគីឡូក្រាមរីឯអ្នកបើកបររថយន្តក្រោយពីមានហេតុការណ៍បានរត់គេចខ្លួនបាត់ស្រមោលបន្សល់ទុករថយន្តនៅក្រឡាប់ដេកលើស្ពានទើបកម្លាំងសមត្ថកិច្ចចរាចរណ៍ក្រុងបូកគោទៅដល់កន្លែងកើតហេតុធ្វើការវាស់វែងនិងហៅរថយន្តស្ទូចមកស្ទូចចេញពីលើស្ពានដើម្បីកុំឲ្យស្ទះចរាចរណ៍ស្ពានបញ្ជាក់កើតហេតុនៅលើកំណាត់ផ្លូវជាតិលេខ3កំពតខេត្តព្រះសីហនុត្រង់ចំណុចលើស្ពានដុកត្រមក្នុងព្រំប្រទល់ក្រុងកំពតបូកគោស្ថិតក្នុងភូមិទទឹងថ្ងៃសង្កាត់បឹងទូកក្រុងបូកគោតាក់ទិននឹងករណីគ្រោះថ្នាក់ចរាចរណ៍ខាងលើសមត្ថកិច្ចមិនទាន់អត្ថាធិប្បាយជុំវិញហេតុការខាងលើនេះទេដោយសមត្ថកិច្ចកំពុងធ្វើចរាចរដើម្បីកុំឲ្យស្ទះចរាចរលើផ្លូវប្រូវីដាទឹកស្ព្រីងបូកគោរសជាតិផ្អែមស្រទន់ស្រស់ស្រាយបែបធម្មជាតិ